បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយបងប្អូនបាទពីរបៀបដូរលុយអឺ SIM Smart បាទកាត6000កម្រងថ្មីបងប្អូនបាទហ្នឹងហើយហើយកម្រងថ្មីនេះគឺយើងដូរទៅយើងបានអឺអ៊ីនធឺណិត 20G ផ្ញើសារបាន100សារហើយនឹងតែក្នុង1100នាទីបងប្អូនបាទហើយបាទហើយកម្រងនេះគឺជាកម្រងចេញថ្មីរបស់ក្រុមហ៊ុន Smart បងប្អូនបាទហើយកាលមុនយើងដូរបានតែ 15G ទេតែកម្រង 4G 5G ថ្មីនេះគឺដូរបានចំនួន 20G បងប្អូនបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមទៅដូរលុយទាំងអស់គ្នាបងប្អូនបាទបាទនេះគឺខ្ញុំបញ្ចូលលុយហើយបងប្អូនបាទអញ្ចឹងខ្ញុំឆែកលុយមើលសិនលុយក្រៅប្រព័ន្ធខ្ញុំនៅសល់ប្រហែលចុចផ្កាយ1201ធុងជ្រូកបាទអញ្ចឹងលុយខ្ញុំមាន1រៀល52សេនបងប្អូនបាទហ្នឹងហើយសុពលភាពដល់ថ្ងៃទី18ខែ7 2026ហ្នឹងហើយចឹងឥឡូវគឺយើងដូរកម្រងថ្មីយើងចុចផ្កាយ17 25ផ្កាយ150ធុងជ្រូកបញ្ជូនបងប្អូនបាទហ្នឹងហើយយើងចុចប៉ុណ្ណឹងទៅយើងបញ្ជូនទៅបាទបាទបងប្អូនខ្ញុំកំពុងតែបញ្ជូនបាទហើយអញ្ចឹងគេបញ្ជាក់ប្រាប់ថាអ្នកនឹងទទួលបានសារបញ្ជាក់ក្នុងពេលបន្តិចទៀតនេះបាទបាទអញ្ចឹងពេលដែលដូរអញ្ចឹងហើយគឺបានមួយស្ទុះសារផ្ញើចូលបងឆែកសារមើលបាទអញ្ចឹងក្រុមហ៊ុនផ្ញើសារមកខ្ញុំឆែកសារមើលបងប្អូនបាទចឹងគឺឃើញសារគេដាក់អ្នកមានតន័យអ៊ីនធឺណិតចំនួន 20G តែក្នុងប្រព័ន្ធចំនួន100នាទីបាទហើយនឹងផ្ញើសារ100សារបាទហ្នឹងហើយបាទបងប្អូនគឺងាយស្រួលបាទបងប្អូនគឺយើងដូរតាមហ្នឹងមកអ៊ីនធឺណិតយើងបានច្រើនជាងមុនបានលើសពីមុន 5G បងប្អូនពីមុន15ឥឡូវយើងដូរតាមកម្រងថ្មីវាបាន 20G អញ្ចឹងយើងលេងអ៊ីនធឺណិតកាន់តែយូរជាងមុនអញ្ចឹងណាបងប្អូនបាទហ្នឹងហើយចឹងក៏ដាក់សុពលភាពខ្ញុំដល់ថ្ងៃទី21ខែ6 2026បងប្អូនបាទហ្នឹងហើយបាទអញ្ចឹងគឺហ្នឹងហើយវីដេអូនេះមានតែប៉ុណ្្នឹងឯងបងប្អូនបើសិនជាបងឆ្ងល់អីគឺបងអាច comment នៅក្រោមវីដេអូរបស់ខ្ញុំបងប្អូនបាទពេលដែលខ្ញុំឃើញអឺ comment បងប្អូនខ្ញុំនឹងតបបងប្អូនភ្លាមហ្មងអរគុណច្រើនបងប្អូនបាទ។